ក្រុមហ៊ុន Starbucks បានរងចាក់តម្លៃ220លានដុល្លារដើម្បីពង្រឹងខ្សែសង្វាក់ផ្គត់ផ្គង់នៅចិនស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈ Premium Life ក្រុមហ៊ុនហាងកាហ្វេ Starbucks កាលពីថ្ងៃអង្គារទី19ខែកញ្ញាបានបើកដំណើរការរងចាក់ថ្មីមួយនៅទីក្រុងខុនសានខេត្តចាងស៊ូនៃប្រទេសចិនដែលជាផ្នែកមួយនៃការវិនិយោគរបស់ធំរបស់ខ្លួនក្នុងការផលិតនិងចែកចាយនៅក្នុងប្រទេសមួយនេះដើម្បីលើកកម្ពស់បន្ថែមទៀតនៃខ្សែសង្វាក់ផ្គត់ផ្គង់របស់ខ្លួនយោងតាមការចុះផ្សាយពីសារព័ត៌មាន China Daily បានបង្ហាញដូចថារោងចក្រថ្មីដែលមានតម្លៃរហូតដល់ទៅ220លានដុល្លារគឺជាការវិនិយោគដ៏ធំបំផុតសម្រាប់ការបង្កើតមជ្ឈមណ្ឌលផលិតនិងចែកចាយគ្រាប់កាហ្វេរបស់ Starbucks នៅខាងក្រៅទឹកដីសហរដ្ឋអាមេរិកលោក Laxman Narasimhan នាយកប្រតិបត្តិក្រុមហ៊ុន Starbucks បាននិយាយថាក្នុងនាមជាទីផ្សារអន្តរជាតិដ៏ធំនិងរីកចម្រើនបំផុតរបស់ Starbucks យើងនឹងបន្តធ្វើការវិនិយោគរបស់យើងឲ្យកាន់តែស៊ីជម្រៅនិងពង្រឹងការបដិញ្ញាជិតយូរអង្វែងរបស់យើងចំពោះទីផ្សាររបស់ប្រទេសចិនជំរាបជូនផងដែរថាបច្ចុប្បន្ន Starbucks មានបណ្ដាញហាងជាង 6,500 កន្លែងនៅទូទាំងទីក្រុងជាង 250 របស់ប្រទេសចិនហើយក្រុមហ៊ុនកាហ្វេខ្នាតយក្សរបស់អាមេរិកមួយនេះនៅតែបន្តបង្កើនការបដិញ្ញាជិតដើម្បីឈានទៅរកការបើកដំណើរការហាងឲ្យបាន 9,000 កន្លែងនៅទូទាំងទីក្រុងចំនួន 300 របស់ប្រទេសចិននៅក្នុងឆ្នាំ 2025 រួមជាមួយនឹងការបណ្ដាក់ទុនបន្ថែមរហូតដល់ទៅ450លានដុល្លារស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈ Premium Life